ចាងនោះគេស៊ីផុយបាទទៅលើអ៊ីរ៉ង់បាទអញ្ចឹងកម្លាំងគេពេញបាទចិនចាងបាទឆ្វេងជង្គង់បាទរបស់បង្គោលខៀវបាទសាកាធាក់មួយជើងបាទរបស់សំអានតតធាក់បាទរបស់សាកាសំអានថយតិចសំអានថយតិចតិចសាកាដល់ចូលលុតពុះស្ដាំមួយបាទលើកជើងពុះបាទវាយឆ្វេងតុកឆ្វេងបង្គោលក្រហមបាទសាកាដាក់ពេញបាទម៉ាត់ឆ្វេងរបស់សំអានអូយ៉ាងបិចទៅហើយទៅលែងមុខទេបាទសំអានអញ្ញាកដារាប់មួយទៀត 2 បាទយកដៃស្គៀបថ្ងាសបាទចូលកែងបែកបាត់ហើយបាទ 6 បែកបាត់ហើយបាទសម្រាប់ 7 8 សម្រាប់បាទសំអានចំកន្លែងភ្នែកចិញ្ចើមបាទស្រួលមិនស្រួលអាចអត់បានប្រកួតប្រកួតក្រោយក៏ថាបានបាទ ប្រកួតបន្ត ប្រកួតបន្តទៀតបាទកន្លែងបាទមកបរិវេណរង្វង់ភ្នែកនេះសំខាន់ណាស់ចុងចិញ្ចើមដើមចិញ្ចើមក្រោមភ្នែកបាទបើរបួសបែកគឺពិបាកក្នុងការប្រកួតបន្តបាទកែងរបស់សាកានេះដាក់យកស្នាមរបួសបានចប់ទឹកទី3 ទី3 បាទអញ្ចឹងរងចាំការប្រកាសលទ្ធផលមើលទៅគឺសាកា 100% ហើយបងប្អូនបាទជ័យជំនះសាកាគាត់ឈ្នះក៏មិនអាចឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ដែរនេះបើយើងមកទស្សនាកន្លែងកែងបាទរបស់សាកាបាទកន្លែងនេះមួយដៃសិនបាទមួយដៃធ្វើឲ្យបាទសំអានរឿងបែក7ពេកបាទញ៉ាកដល់រាប់មួយលើកហើយកន្លែងនេះលោតជើងពុះហើយបាទអត់អីទេសំខាន់នេះបាទមានកែងមួយភឹបបាទមកគោះកែងស្ដាំបាទធ្វើឲ្យសំអានបាទមានស្នាមរបួសយើងមកមើលខាងនេះប៉ក់បាទដូចជាក្រោមភ្នែកមើលទៅបាទឬក៏តាណាបាទ បង្គោលខៀវកីឡាករនេប៉ាល់ឈ្នះកីឡាករបង្គោលក្រហមហុងសំណាងដោយពិន្ទុ